សួស្តីបងប្អូនចង់និយាយថាមកកាត់វីដេអូសម្អាតកញ្ចក់ទៀតហើយកញ្ចក់គាត់នេះមើលទៅកប់ខ្លាំងខ្លាំងមែនទែនកញ្ចក់វាលឹបជើងយើងវាធាត់មានសាច់ដល់ពេលកញ្ចក់វាចាក់ចូលទៅក្នុងឡើងជ្រៅតែម្ដងឥឡូវយើងធ្វើការកាត់សម្អាតនេះទាញមកកញ្ចក់ឡើងជ្រៅកប់គាត់ថាឈឺបងហើយល្មមល្មមហើយឈឺល្មមឈឺល្មមបើសិនណាយើងអត់កាត់វាយកចេញណាកញ្ចក់នឹងវាឈឺដើរទៅហើមបដ ாய் ជើងនឹងរៀងហើមតិចតិចហើយមើលយើងឆ្កឹះអឺគល់វាមកយឺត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 លក្ខណៈវាអត់ចង់មកវាកប់ខ្លាំងណាកញ្ចក់នឹងវាជ្រៅនេះណាប់ចិត្តឃើញអត់យើងទាញមកហើយនៅគល់កញ្ចក់នឹងវាមានស្បែកក្រិនក្រិនទៀតណាចឹងវាធ្វើឲ្យយើងពិបាករៀងឆ្កឹះតិចយឺតយឺតយឺតមកហើយនេះហើយជើងគាត់ទាំងសងខាងនិយាយថាកប់តែគាត់ខានកាត់យូរដែរតាំងពីចូលឆ្នាំមកអញ្ចឹងណានឹងវារៀងយូរដែរបើសិនណាអឺគាត់អឺអាសាកាត់ទៅវាអត់កប់ខ្លាំងខ្លាំងឯងហើយគាត់ថារៀងឈឺហើយស្គៀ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 ជាពិសេសខាងនេះគាត់ថាស្ទាបមកឈឺហើយហ្នឹងហើយយើងធ្វើការកាត់ដកកញ្ចក់នឹងមកទាំងដុំទាំងដុំដោយសារតែកញ្ចក់វារឹងចាក់ចូលសាច់ខ្ចីយើងធ្វើឲ្យយើងមានអារម្មណ៍ថាឈឺអួលអួលណាបើសិនណាយើងអត់កាត់ចេញទេវាណែនខ្លាំងទៅដើរទៅអឺវាចាក់ចាក់ទៅយប់ឡើងយើងគេងគេងអត់បានទេណាឥឡូវយើងមកធ្វើការកាត់ទាញដកមកប៉ុណ្ណាណៃឃើញអត់ដល់ចិត្តអូយធំយកមែនតើរឿងអីមិនឈឺកញ្ចក់ប៉ុណ្ណាប៉ុណ្ណីចង់និយាយថាចឹងកញ្ចក់នេះយើងគិតមើលបើសិនណាយើងសាច់ល្មមមចាក់ចូលយើងក៏យើងឈឺដែរណាវាទូចប៉ុណ្ណាក៏ដោយតែចាក់ចូលសាច់ដឹងថាស្គីហើយហើយមើលឡើងដុំដុំហ្មងយើងកាត់មកជ្រៅយកមែនហើយកញ្ចក់គាត់ហ្នឹងអឺរបៀបថាទុកយូរពេកក៏ដឹងថាខ្លួនគាត់តែគាត់ថាទុកយូរពេកបើសិនណាកញ្ចក់ហ្នឹងទុករយៈពេលតែមួយខែពីរខែអត់សូវអីណាតាំងមុនចូលឆ្នាំហ្នឹងមិនមែនគៀកចូលឆ្នាំឆ្ងាយពីចូលឆ្នាំដែរចឹងមុនចូលឆ្នាំហ្នឹងមិនមែនមុនមួយថ្ងៃពីរថ្ងៃទេណាចិត្តឡើយយើងធ្វើការកាត់គៀគៀវាអស់មកនេះនៅសាច់មួយដុំទៀតចឹងយើងគៀវាអស់មកហ្នឹងហើយអាសាច់ហ្នឹងក៏វាឈឺដែរវារឹងស្បែកក្រិនយូរទៅវារឹងឥឡូវយើងធ្វើកាត់រួចរាល់ហើយយើងធ្វើការបាញ់ទឹកលាងហើយយើងសម្អាតវាសម្អាតវាជុំវិញនឹងមកសាច់ក្រិនក្រិនអីហ្នឹងណាហ្នឹងហើយសាច់នៅក្នុងហ្នឹងអីយើងឆ្កឹះទាញមកអស់មក។